្នាក់ជំនួយចាចាខ្ញុំអ្នកឈ្មោះកឹមបូរ៉ានចាកើតនៅឆ្នាំ1950ចាអឺនៅឯណាចានៅភ្នំពេញចាអ្នកខ្ញុំបានចូលសិល្បករតាំងពីអាយុ8ឆ្នាំចាប៉ិនក្នុង8ឆ្នាំហ្នឹងក្នុងមួយអាទិត្យបានទៅហាត់ម្ដងទេចាព្រោះដល់ពេលហាត់ម្ដងអញ្ចឹងដូចថាចិត្តគួចស្រឡាញ់ពេកដល់អាយុ12ឆ្នាំខ្ញុំក៏បានសុំលោកឪពុកអ្នកម្ដាយខ្ញុំសុំទៅរៀនយកជំនាញហ្មងចាហើយការហាត់រៀននោះវាមានពេលវេលាព្រឹកផងល្ងាចផងការខ្ញុំនៅសាលារៀនផងអីផងខ្ញុំបានមួយអាទិត្យខ្ញុំបានរៀនតាមមួយថ្ងៃទេម្ល៉េះហើយចាប់អត់បានម្ល៉េះហើយដាច់ចិត្តថាខ្ញុំសុខចិត្តទៅរៀនចាអាយុខ្ញុំ12ឆ្នាំចាក្នុងអាយុ12ឆ្នាំហ្នឹងខ្ញុំហាត់រៀនព្រឹកល្ងាចរហូតដល់ខ្ញុំអាចបាន10ឆ្នាំខ្ញុំបានឡើងឆាកចាឆាកនៅភ្នំពេញហ្នឹងទាំងអស់កន្លែងណាក៏ខ្ញុំធ្លាប់បានរាំដែរចាខ្ញុំចូលតាមសម្ដេចពិនរាចាម្ដាយខ្ញុំគាត់ស្គាល់គាត់យកទៅថ្វាយទៅលោកគាត់យកខ្ញុំទៅចូលចាហើយអ្នកគ្រូចង់ចិត្តតបានហ្នឹងឬធ្លាប់ឃើញឬធ្លាប់ឮបានចង់ទៅរួមហ្នឹងចាស្រឡាញ់ហ្មងចាម្ដាយខ្ញុំគាត់នាំទៅមើលពីក្មេងដល់ចឹងដូចស្រឡាញ់ហ្មងចាសុំគាត់ទៅហាត់រៀនហ្មងចាដោយមិនដឹងយ៉ាងម៉េចទេចាឲ្យតែស្រឡាញ់ថាទៅតែបត់ជើងក៏លើកដៃរួមដែរម្ដាយខ្ញុំថាមើលទៅបែបឈួតហ្នឹងថាខ្ញុំស្រឡាញ់ចាលោះឲ្យដាក់ចិត្តថានឹងយកអាជីពនឹងឲ្យបានហ្មងចាចង់ខ្លាយជាអ្នកសិល្បៈក៏ចាដាក់ទៅបានដូចដំណងដែរចាឬម្ដាយខ្ញុំក៏ប្រាប់ខ្ញុំកាត់អត់តន់គាត់អីប៉ុន្តែលោកយាយខ្ញុំក៏គាត់អ្នកសិល្បៈក៏ដែរចាគាត់តួឯកស្វាតសទៀតចាលោកយាយខ្ញុំចាឈ្មោះអីសុំភ្លេចឈ្មោះគាត់ហើយអត់បានចាំផងដូចលោកយាយឈឹមក៏មិនដឹងអីមិនដឹងចាភ្លេចបើលោកតាខ្ញុំចាំដឹងឲ្យលោកតាគង់ចាគាត់នៅធ្វើការនៅវាំងដែរចាឪពុកខ្ញុំគាត់ធ្វើកយចាម្ដាយខ្ញុំគាត់នៅផ្ទះចាខ្ញុំចូលទៅដល់បានអ្នកគ្រូណែអ្នកគ្រូទូចមានដល់ពេលអ្នកគ្រូដាក់ពោចាអ្នកគ្រូដាក់ពោជាគ្រូរបស់ខ្ញុំចាហើយខ្ញុំបានទៅម្ដាយខ្ញុំបានឲ្យខ្ញុំទៅនៅជាមួយគាត់រហូតបាន3-4ឆ្នាំមកចាដើម្បីភ្ជាប់ជាមួយគាត់ណាចាអ្នកគ្រូដាក់ពោហ្នឹងចាអញ្ចឹងបានន័យថាអ្នកគ្រូធ្លាប់នៅជាមួយអ្នកឈោជាកូនគាត់អ្នកគ្រូឆោអត់ទេចាអត់ទេអ្នកគ្រូដាក់ពោនៅដោយខ្លួនចាផ្ទះគាត់នៅដោយខ្លួនចាចាខ្ញុំទួនាងចាហាត់ទួនាងចាចាំសឹងតែគ្រប់លបំដែរនឹងចាអប្សរាក៏មានទេពមនុរមក៏មានជូនពរក៏មានសឹងតែមានលបំអីខ្ញុំមានដែរចាដោយដូចដូរគ្នាចាហើយអ្នកគ្រូមានចាំឈ្មោះគ្រូចាស់ឈ្មោះអីខ្លះអ្នកចាចាំដែរអ្នកចាចាំខ្លះដែរចាអ្នកបងប៊ុនណាចាទូអីចាចាអ្នកបងប៊ុនណាទូនាងចាអ្នកចាទូអាយចាគាត់នៅក្នុងវាំងដែរគាត់ណាចាចាអ្នកបងប៊ុនណាអ្នកគ្រូលាអ្នកគ្រូធាយអ្នកបង
លោកយាយខាំចាលោកយាយខាំលោកយាយដកពោដែរខ្ញុំនឹងចាច្រើនណាស់អ្នកគ្រូពួកខ្ញុំអត់សូវចាំឈ្មោះគាត់ច្រើនចាច្រើនណាស់ចាសិល្បករច្រើនណាស់ចាកានុងចាចំនួនហ្នឹងយាយដកពោខ្ញុំឮសូរថាគាត់ប្រពន្ធស្ដាច់ដែរចាគាត់ហ្នឹងណាចាខ្ញុំឮសូរអញ្ចឹងហើយគាត់រាំអីគាត់លះលហួនចាគាត់ថ្មីមាត់លើអ្នកគ្រូខ្ញុំឃើញគាត់មកគាត់មើលការខុសត្រូវអ្នកគ្រូក្រុមក្រុមទាំងអស់ហើយគេខ្លាចគាត់គ្រប់គ្នាចាហើយឲ្យពេលដែលយកខ្ញុំទៅរំអីចឹងគេសួរកូនសិស្សអ្នកណាកូនសិស្សអ្នកគ្រូរបស់អូចឹងបានហើយចាគេទទួលស្គាល់ស្នាដៃគាត់ណាចាហើយគាត់នៅម្នាក់ឯងចាគាត់នៅម្នាក់ឯងចាគាត់យកសះសះទៅនៅជាមួយអញ្ចឹងចាចាគាត់នៅម្នាក់ឯងទេចាគាត់ធ្លាប់យកសះនៅផ្ទះជាមួយគាត់ហ្មងចាចាដូចនៅបាន 3-4 ឆ្នាំទៅដូចខ្ញុំអញ្ចឹងគូសុំលាគាត់ទៅវិញអីដោយធំពេកអីយកចាទៅវិញអញ្ចឹងណាចាជឹកបានន័យថាដល់ពេលអ្នកគូនៅជាមួយអ្នកគូដកពោហ្នឹងកូនគាត់ហ្នឹងអ្នកឈោហ្នឹងគាត់ចេញបាត់ហើយអត់មានបងឈោមានកូនអ្នកគូដកពោផងចាអត់មានគាត់អត់មានកូនទេចាអ្នកគាត់អត់មានកូនគាត់ថាបានមើលដែលនៅមុនខ្ញុំស្រីរ៉ាតចាឈ្មោះរ៉ាតហ្នឹងចាគេខាងវៃសភុឲ្យនឹងគាត់រំជាក់ដែរចាពួករូបគាត់សូវស្អាតគាត់បង្ហាញថូនចាគេហៅវៃថូនណាចាហើយនឹងគាត់រំជាក់ដល់ពេលខ្ញុំហ្នឹងនាងប្អូនស្រីខ្ញុំមួយទៀតនៅជាមួយគាត់ដែរនារូងចាហើយយប់ឡើងចឹងមកញ៉ាំបាយអីហើយគាត់ហៅទៅហើយចាឲ្យរំអានេះឲ្យគាត់មើលគាត់ប្រាប់ចេះចាបាទយើងរយៈពេល1ម៉ោងឬកន្លះម៉ោងហើយណាដែលគាត់ស្រួលមិនស្រួលចាប៉ណ្ណឹងហើយគាត់រហ័តហ្នឹងហាត់យ៉ាងម៉េចមានភ្លេងឬចាអត់ទេគាត់ធ្វើណយណយចាគាត់ទៅធ្វើណយណយដូចថាពីក្បាច់មួយទៅក្បាច់មួយចាគាត់អាចគាត់ហាត់ប៉ណ្ណឹងអត់មានភ្លេងទេហើយគាត់ឲ្យយើងច្រៀងហើយនឹងរាំជាមួយគ្នាចាហើយពេលហ្នឹងគាត់កែចាគាត់កែចាជាអ្នកគ្រូដកពោហ្នឹងគាត់ខូចទៅជំនាន់ណាអឺខ្ញុំអត់បានដឹងព្រោះនេះពេលដែលចេញទៅវាមិនដឹងថាម៉េចដឹងមិនគាត់ខូចនៅពេលពលពតឬក៏មិនដឹងចាឬក៏មុនប្រមាណឆ្នាំក៏អត់បានចាំចាអត់បានចាំព្រោះចេញបែកពីគាត់ហើយគាត់ពេលដែលគាត់ចាស់ទៅគេអត់សូវបានទៅកន្លែងហាត់គាត់នៅតែផ្ទះអីចឹងណាចាហើយអ្នកគ្រូដកពោនឹងគាត់មានដែលចេះភាសាថៃហ៎មានខ្ញុំឮសូចអត់ដូចអត់ឮនិយាយប៉ុន្តែគ្រាន់ចម្រៀងគាត់មានខ្លះមានខ្លះចាមានខ្លះគាត់ច្រៀងគាត់ច្រៀងជាភាសាថៃចាជាភាសាថៃចាដូចជាចម្រៀងអីអ្នកគ្រូចាំចម្រៀងគាត់ច្រើនភាសាថៃនឹងច្រើនចាចាច្រើនហើយដល់ពេលយើងរួមអញ្ចឹងមកដល់បកមកខ្មែរវិញអីចឹងយើងរួមអីចឹងចាអ្នកណាមកបកប្រែគាត់អ្នកគាត់ប្រាប់ខ្លួនគាត់ថាអ្នកនេះគេបករបាំនេះណាអញ្ចឹងគាត់និយាយអញ្ចឹងចាគាត់មាន2 3បទច្រៀងឲ្យស្ដាប់ទៅចេះស្ដាប់ទៅចាពួកគាត់ចាស់ហើយច្រៀងអត់ដឹងគាត់ចាស់ហើយកាលនោះអាយុច្រើនណាស់ហើយហើយជិះគាត់នៅកន្លែងណាអ្នកគូដកពូចាគាត់នៅជិតវាំងចាម្ដុំណាមកដុំកន្លែងក្រួយរដ្ឋសភាគេហៅអីម្ដុំខ្លួនពីដើមដឹងផងចាដឹងក្រួយរដ្ឋសភាចាព្រលឹមឡើងគឺដឹងតែពួកខ្ញុំចង់ក្បិនដើរតាមគាត់ទៅហាត
ចាតែផ្ទះហ្នឹងផ្ទះរបស់គាត់ហ្មងផ្ទះហ្នឹងគាត់ដូចអត់មានផ្ទះគាត់ទៀតផ្ទះក៏ដូចជួលគេទៀតណាចានៅជាមួយអង្គចាស់ញោចនៅខាងពីមុខហ្នឹងអង្គចាស់ញោចហើយគាត់នៅផ្ទាត់ចាហើយគាត់បានសង្ឃាត់ដែរណាខ្លះអ្នកមិនចាំចាអត់ចាំទេដឹងតែបងរ៉ាតហ្នឹងមួយហើយខ្ញុំប្អូនស្រីខ្ញុំចាហើយគាត់ទៅទៅប្រហាត់គេចាស់ចាស់ហ្នឹងក៏ស្ដាប់គាត់ដែរចាតែគាត់ប្រជាអីតាមគាត់ទាំងអស់តែនៅបងប៉ុណ្ណាក៏តាមគាត់ដែរចាកាគាត់គូធំចាហើយអ្នកគូបានមកទៅបងឯខ្លះសុំចាំគេជំនាន់ខ្ញុំតាំងចាតាំងពីយើងនៅពីទូចដោយថាអាយុពី3 10អញ្ចឹងប្រហាត់រៀនលបាំសាប់អស់ពីលបាំសាប់បានចូលទេពមនោរមអប្សរាជូនពរថេវេតចាគ្រប់លបាំនឹងឯងចាហាត់ជូនណាស់ដោយថាគេលេងរឿងរាមកេរ្តិ៍អីអញ្ចឹងទៅគេបងបងគេនៅខាងមុខពួកខ្ញុំរាំខាងក្រោយតាមគេរហូតចាម្ល៉េះឲ្យចេះចាំចានេះទៅទៅនេះចាជាងចេះយើងចាំតាមនឹងចាការជំនាន់នឹងតាអប្សរាតួឯងថ្ងៃនេះអូនសម័យហ្នឹងក៏គេអត់ឲ្យយើងអាតួតាច់រំទេគេយកតាតួអង្គណាត់ឲ្យស្អាតឲ្យគេអាចចាប់តួបានគេឲ្យរំម្ល៉េះខ្ញុំលួចរំតាមក្រោយជួនណាគេឃើញគេវាយថាកុំឲ្យរំតាមគេខូចក្បាច់គេលោកគ្រូទៅបាត់លួចរំទៀតម្ល៉េះឲ្យចេះអាហ្នឹងឯងចាតាមមេកលាមេអីក៏គេអត់ឲ្យរំដែរចាចាគេចាំតួអង្គគេមកមកគេឲ្យរួមបានគេបង្ហាត់បានគេបង្ហាត់ចាគេស្អាតគេអីទៅណាចាអាចតួគេបានមកគេបង្ហាត់ចាម្ល៉ោះហើយខ្ញុំចិត្តតែលួចរួមតាមគេចាដូចគេរបាំតួឯកមួយមួយគេចាគេទៅទុកក្បាច់សម្រាប់ចាគេសម្រាប់តួឯកចាអត់មានបង្ហាត់ទាំងអស់គ្នាអត់មែនទេគេចាប៉ុន្តែយើងឆ្នាតយើងលួចរៀនតាមគេរហូតហើយមើលអញ្ចឹងស្នាដៃបងណាតែគាត់រំស្អាតលួចយកចាលួចយកផកគេនឹងឯងចាហើយលោកគ្រូលោកគ្រូគាត់ប្រាប់ពីនេះទៅនេះរំធ្វើដៃចេះចេះយើងតាមអញ្ចឹងទៅប៉ិនគាត់មានបានរំមកចាប់ឲ្យយើងមើលទៅមានបងធំធំហ្នឹងមើលតាមគេចាដល់តែឆ្លាតបានទៅរួចខ្លះពួកម៉ាក់ខ្ញុំជូនណារៀន10ឆ្នាំហើយអត់អាចឡើងឆាកបានក៏មានដែររំអត់ត្រូវគេម្ល៉េះគេអត់ឲ្យឡើងរំទេចាពួកម៉ាក់ខ្ញុំច្រើនណាស់ដែរអញ្ចឹងណាចាអត់បាន10ឆ្នាំហើយយកគ្រឿងមកពាក់នឹងខ្លួនអត់បានណាចាចាំមានដូចមិនដឹងគេគេរើសសັບគ្រប់ហ្មងណាចាគេរើសចម្រាញ់ហ្មងណាចាហើយអ្នកណាអ្នករើសនឹងពេលឡើងគ្រូទាំងអស់អ្នកបងចាគ្រូមកទាំងអស់គេគ្រូនឹងគេពីគ្រូទាំងអស់គ្នាចាគេពីគ្រូឥឡូវដាក់ឥឡូវឧបមាថាដាក់ខ្ញុំទៅវាទៀតជាងគេវាស្អីគេអត់ដូអ្នកនេះវិញចាហើយអ្នកនេះរងអត់ស្អាតទេកុំយកវាយកអ្នកនោះវិញចាគ្រូគេ3 4អ្នកគេមកអញ្ចឹងចាដល់ពេលនិយាយរួមទៅខ្ញុំផលមានដែរដាក់ទៅគេមិនសូវដែររិះរុះមើលទៅថាការហាត់រៀនផោះខ្ញុំក្បាច់យើងមួយមួយថាអត់ក្បាច់វាល្អណាស់ឲ្យវារំទៅអីចឹងនេះកូនសិនអ្នកណាអញ្ចឹងចាអូងាំបានរំមួយមួយអស់ហើយចាដល់ប៉ុន្តែខ្ញុំនិយាយរួមខ្ញុំខំប្រឹងណាខ្ញុំមិនដែរឈប់ទេដូចថាយើងទៅអញ្ចឹង4 5ថ្ងៃដល់10ថ្ងៃអញ្ចឹងឈប់ពីរថ្ងៃអញ្ចឹងគូគេតាមដានមើលអាហ្នឹងដែរចាហើយចំពោះខ្ញុំតស៊ូមែន
ចាខ្ញុំដល់ខ្ញុំតស៊ូណាស់ហើយគ្រូគេស្រឡាញ់គេអីចាការគោរពអីផោះខ្ញុំអីមានអីទាំងអស់អញ្ចឹងចាដល់ហើយគាត់មួយមួយគេដាក់វាទៅវាមនុស្សចេះចេះល្អចេះចោះចាបានទៅចាតួតួយ៉ាងមួយជាគ្រូឯងគ្រូតែសំខាន់តួតួឯងហ្មងឃើញអំនាងមីចាឃើញអំនាងនេះនៅបងប៊ុនណាចាហើយអ្នកគ្រូដែលនៅរោងនៅរោងពីរនាក់ខ្ញុំភ្លេចអ្នកគ្រូខនអ្នកគ្រូអីហ្នឹងចាគេអ្នករើសចាធំធំហ្នឹងតួច្រើនតួឯកតួឯកហ្មងចាហើយអ្នកគ្រូបានជួបដែរបានឃើញអឺស្អីគំមីលោកលោកលោកយាយខុនមីអីយូរយូរបងគាត់អញ្ជើញទៅម្ដងចាគាត់ចាស់ពេកហើយច្រើនណាស់ប្រហាត់ច្រើនណាស់កូនស្ដាច់ខ្លួនអីចាខុនមីចាលោកខុនមីចាកូនស្ដាច់កូនអីចាបើថាយើងទៅផ្ទះគាត់អញ្ចឹងគាត់ឲ្យមើលគាត់ប្រហាត់អញ្ចឹងទៅចាហើយយើងធ្វើតាមគ្រួយតិចតិចបើថាចាប់ចាប់លោកអត់ចាប់លោកអត់ចាប់ថាយើងទូតាអញ្ចឹងទេចាហើយម៉ម12ឯងលោកយាយ12ឯងចាព្រោះគាត់អញ្ចឹងដែរចាអញ្ចឹងមិនថា10នៅហាត់នៅវាំងលូត្រាតាអ្នកហ្នឹងបញ្ញាតិចមិនអាចចាប់គេបានចាបើថាចាំតគេចាប់ហ្មងអត់ទេដល់តលួចរៀងខ្លួនឯងផងចាអញ្ចឹងបងខ្ញុំឥឡូវខ្ញុំប្រហាត់ក្មេងខ្ញុំចិត្តប្រាប់ថាអ្នកគ្រូប្រាប់អស់ហើយណាចាបើងកាលខ្ញុំនៅហាត់គេមិនដែរបានប្រាប់អីណាស្អស្អាតអញ្ចឹងទេថាឆាប់ចុះព្រੂតើចាហើយដល់ពេលខ្ញុំប្រហាត់នេះឥឡូវអត់ទេពីមកកលាក់ទៅមកកលាក់ចាំហើយបានខ្ញុំទៅមួយទៀតចាពួកខ្ញុំដឹងការហាត់រៀននឹងពីពិបាកអញ្ចឹងធ្លាប់ដឹងខ្លួនឯងថាគ្នាចាប់អត់បានចាអញ្ចឹងនៅក្នុងវាំងពីដើមនឹងជំនាន់សង្គមនឹងគ្រូគេចាប់តែអ្នកចាហើយអញ្ចឹងអត់ចាប់អត់ទេព្រោះថាគេប្រាប់តាមមុខទៅចាប្រាប់តាមមុខទៅធ្វើតាមទៅចាហើយគេកែគេកែកែចាតែតួចាឲ្យយើងមើលតាមគេហ្នឹងទៅចាគេកែតែតួតួហ្នឹងមកចាយើងមើលទៅចាចុះហាត់ម្ដង100អ្នកអីនោះធ្វើមិនចាប់បានគ្រូ420អ្នកចាប់អត់អស់ចាចាប់អត់អស់ទេហើយពេលរបងជំនាន់ឆ្នាំ70មកឆ្នាំ70ខ្ញុំនៅហាត់ដដែលចានៅហាត់ពេលតម្លាក់សម្ដេចខ្ញុំមកនៅសៀមរាបមកចាចាមកសៀមរាបព្រោះអង្ការជំនាន់ហ្នឹងពួកអីបាគេមកទីតាំងនៅសៀមរាបដើម្បីលក់សម្បត្តិចាចាបរទេសដល់ពេលមកទៅវាលក់យូរយូរទៅយកតាប្រជាប្រិយអីរំហើយវាអត់ចង់មើលម្លោះហើយតាឆេងផុនលោកទៅគាត់ទៅសុំណែពមៀតណាឲ្យសុំសិល្បៈផងទៅក៏លោកឲ្យមកក្នុងប៉ុន្តែលោកអត់ឲ្យមកប្រចាំដូចគេទេក្នុងមួយអាទិត្យដូរចាដូរទូឲ្យលោកលោកអត់ឲ្យនៅជាងថាខ្លាច់កូនចៅពិបាកមួយអាទិត្យទៅមួយអាទិត្យមកចាហើយដល់ពេលខ្ញុំនេះមួយអាទិត្យហ្នឹងទៅអោស្អែកមួយថ្ងៃពីរមកទៀតមកទៀតឲ្យបងវិចិត្រចង់អាទូចក៏ត្រូវអាធំមកត្រូវខ្ញុំចាដល់ពេលគេថាត្រូវការនៅភ្នំពេញគេត្រូវការរំធំធំហើយត្រូវខ្ញុំមកទៀតជួនណាវាជាប់រហូតហើយជាប់ពីរខែក៏មានមុខខ្ញុំនៅសៀមរាបរហូតចុះឡើងចុះឡើងចាដល់ពេលពួក
ណែតាតាឆេងផងណែទុកម្នាក់ហ្នឹងនៅដឹងកុំឲ្យទៅវិញមកមកចុះមកឡើងហត់ចាវាចេះតែបានចឹងណែបងចាបានមករំនឹងគេរហូតដល់ខ្ញុំរំអាចុងចាប់ហ្នឹងគេទម្លាក់សម្ដេចគោលោកតេឲ្យទៅវិញទាំងអស់ហ្មងចាទៅប្រពងប្រប៉ាំងទាំងពលឹមទៅចាពីឆ្នាំ70ដល់75ឆ្នាំ70 75ខ្ញុំពេលឆ្នាំ73ខ្ញុំចេញទៅប្រហាត់ខាងស្អីការិយាល័យលេខ5ចាខ្ញុំទៅជាមួយតាពៅយុលេងទៅអីចាខ្ញុំទៅប្រហាត់នៅក្នុងបាន2ឆ្នាំជាង2ឆ្នាំនោះបែកភ្នំពេញបណ្ដាលខ្ញុំចេញទៅជាមួយហាត់ដើម្បីបានទៅដល់បានលុយច្រើនចាខ្ញុំទៅសុខចិត្តទៅប្រហាមចាដល់ពេល70ទៅបើចូលពលពតខ្ញុំបានអាយុ25ហើយចាកាលនោះ25 26ចា25ហើយអ្នកគ្រូមានគ្រួសារហើយចាខ្ញុំរៀបការបាន2ខែចាចាបែកភ្នំពេញចាដល់ពេលបែកភ្នំពេញទៅគឺខ្ញុំចេញទៅប្តីខ្ញុំទៅដល់ពលពតបាន5ខែគាត់ស្លាប់ចា5ខែម្ដាយខ្ញុំស្លាប់មុនប្តីខ្ញុំមួយអាទិត្យអាពុកបងស្រីខ្ញុំអីស្លាប់ទាំងអស់ចានៅតែបងស្រីខ្ញុំមួយគាត់នៅសោកគ្រួសារប៉ិននៅដាច់ពីគ្នាអត់ទាន់ដឹងថាគាត់នៅណាប៉ិនដល់ពេលចូលពលពតវិញហ្នឹងបានឃើញគាត់បងប្អូន6នាក់ស្លាប់អស់3នៅ3ចាឥឡូវនៅសល់3នាក់ស្រីទាំង3ចាប្អូនស្រីខ្ញុំអ៊ុនធំនឹងមួយហើយបងស្រីខ្ញុំនៅភ្នំពេញមួយហើយដល់ពេលចូលពលពតទៅខ្ញុំក៏ចូលទៅដែរដល់ពេលទៅដល់ទៅកន្លែងសាលាហាត់ព្រោះកាលខ្ញុំចាញ់ពីពលពតពេលដែលគេរំវងរំអីអស់ហើយខ្ញុំនៅលើកភ្លឺចានៅលើកភ្លឺនៅពលពតនៅឡាយគេគៀខ្ញុំទៅដល់ភ្នំចាទៅដល់ភ្នំចាអត់ដឹងភ្នំអីទេភ្លេចហើយអ្នកបាទតែប៉ិននៅបាត់ដំបងចាទៅដល់ភ្នំដល់ឮសូរលួចឮពួកពលគេបើកទៅយោទៅឮសូរនៅភ្នំពេញគេរំសំបាយហើយពួកខ្ញុំនៅលើកភ្លឺចាហើយនាំគ្នាត្រៀមថាបើសិនណាជាណែវៀតណាមមកមិនដោះបានយើងត្រូវរត់ប្រជះវិញពេលហ្នឹងពេលដែរដែរមែនពេលដែរណែវៀតណាមទៅដល់ពួកខ្ញុំរត់ប្រជះនឹងពលពតបាញ់គ្នាអូយលោកអាយមិនដែលលឺចាលូនក្រាបចាវាបាញ់គ្នាចុះឡើងអញ្ចឹងហើយអ្នកណាខ្លាចពលពកជិះរត់ឡើងលើភ្នំដល់ពួកខ្ញុំរត់ប្រជាមកវិញខាងងាប់ក៏ងាប់ចោលចោះចានាំគ្នាចេញគេនៅពេញបានពីដីខែហើយបានពួកខ្ញុំទៅដល់ដល់ទៅដល់ភ្នំពេញខ្ញុំទៅដល់ទៅជួបបងពុសនីចាជួបបងពុសនីគាត់ឃើញខ្ញុំអីថាអូអូននៅរស់អញ្ចឹងចាខ្ញុំសួរថាແມ່ບ້ອງລະខ្ញុំຈັ່ງມາចូលវិញຈ້າກໍວ່າຖ້າອົ່ນເອີ້ຍກິບບັດໃຫ້ໃຫ້ເຂົາຊຸບຍໍໃຫ້ນັກສິລະປະກໍຫຍັງຈັ່ງໃຕ້ខ្ញុំສູ່ຖ້າຈັ່ງແນະນາກັນເລີຍນັ້ນທາງມີລູກຕາເປີຢູ່ເລງໃຫ້ທົ່ມໆຂ້າງອຸຍບານນະຖ້າຈັ່ງខ្ញុំຈັ່ງຕະຊູບກ່ອນດອກខ្ញុំទៅປີນັກປະອົ່ນໃສខ្ញុំទៅຈງຽບຊູບກໍຄືខ្ញុំກໍລົດມາອົກກໍຖ້າອຸຍຖ້າຈັ່ງກໍສູ່ខ្ញុំອີ່ໃຕ້ບັນខ្ញុំຖ້າລູກຕາខ្ញុំສົມចូលລວມវិញກໍຖ້າແນ່ខ្ញុំឮសោកបងពុសនីប្រាប់ថាឈប់យកហើយថាគេឈប់មែនផ្អាកយកអ្នកសិល្បៈមែនវាច្រើនពេកហើយគាត់ថាអញ្ចឹងគាត់ថាច្រើនមិនដឹងថាម៉េចទេ
មែនចុះកូនចៃគេក៏ចូលអីចូលមែនអ្នកសិល្បៈក៏ពិតប្រកបចាវាច្រើនណាវាអញ្ចឹងទៅបានខ្ញុំនិយាយថាខ្ញុំនៅស្ងៀមក៏ថាប៉ិនណាឯងពីអ្នកបងប្អូនរឿងអីអ្នកណាមិនយកគាត់និយាយអញ្ចឹងក៏ថាត្រូវតែយកបានខ្ញុំបានចូលហាត់បាន3ខែរួមបាន3ខែនៅភ្នំពេញចាំណាអ្នកគូឆ្នាំ79ហ្នឹងចាចាដល់ពេលហើយផ្ទះក៏ខ្ញុំអត់នៅវាអស់ស្អីក្នុងខ្លួនលីងខ្ញុំហ្នឹងណាដាច់ចិត្តថាមករត់ចាញ់ហើយខ្ញុំអត់នៅទេបងស្រីខ្ញុំគាត់នៅគាត់មានប្តីគាត់នៅសៀមរាបគាត់ថាអញ្ចឹងហើយទៅនៅសៀមរាបមួយបងទៅអញ្ចឹងថាខ្ញុំទៅអញ្ចឹងអញ្ចឹងបងស្រីខ្ញុំថាបងឯងនៅមួយខ្ញុំថាខ្ញុំអត់នៅទេខ្ញុំចាញ់ចាដូចស្រឡាញ់ចាមកខ្ញុំមកសៀមរាបអីចា79ខ្ញុំមកចាហើយដល់មកទៅបងស្រីខ្ញុំនោះគាត់អត់មានផ្ទះមានសំបានទៅសុំដីប្តីខ្ញុំមកនៅនេះចាសុំដីអ៊ំគាត់នៅគាត់ស្គាល់នោះខ្ញុំក៏បានសុំនៅជាមួយគាត់នឹងទៅចាខ្ញុំទៅមិនដឹងជាធ្វើអីទេអ្នកសិល្បៈក៏ចេះតែរួមដល់ទៅមើលកន្លែងគេរួមដោយអត់ស្រួលខ្ញុំអត់ចូលចាខ្ញុំអត់ចូលទេចាឲ្យអ្នកលខោនប្រស័កនៅកន្លែងខេតចាដល់ពេលខ្ញុំទៅមើលទៅអត់ខ្ញុំអត់ចូលខ្ញុំសុកចិត្តទៅរស់ស៊ីនៅផ្សារគេចារស់ស៊ីអីលក់ចាប់ហួយក៏មានលក់នំបញ្ចុកក៏មានចាគេធ្វើឲ្យទៅតែលក់មួយគេតែអត់ស្គាល់ភ្នែកជីងមិនអីអត់ស្គាល់ចាអត់ស្គាល់ទេចាហើយអាអ្នកទិញគេប្រាប់អ្នកលេខនេះចេះកម្មខ្ញុំអត់ក៏ដល់អញ្ចឹងគេអណិតណាបងចាគេអណិតណាហើយអ្នកបងដឹងមានដើមប្រមាណនេះមានដើម 2G រស់ស៊ីមួយគេនោះ 2G អត់មានអីលក់ទេចាំគេជឿចឹងគេមានមាសគេដឹកទាំងឡានទាំងអីហ្នឹងយើងអត់មានអីទេចាចេះតែតដរស់ទៅលក់ព្រឹកអញ្ចឹងថ្ងៃណែខ្ចីកង់គេនឹងជិតផ្ទះទៅកាប់អោសចាទៅកាប់អោសជាមួយគេមួយឯងណាបងយកមកលក់ឲ្យគេក្នុង10បាច់យើងបាន8កំប៉ុងដែរគេចំណេញ2កំប៉ុងចិនសំកហ្នឹងយកទៅលក់ទៅទិញចាព្រលឹមទៅលក់ចាប់ហួយអាងាញទៅកាប់អោសជាមួយគេចាតោះស៊ូណាស់អ្នកបងងាប់បានប៉ុណ្ណឹងចាបានឆ្នាំទៅអ្នកគ្រូបានធ្វើចាប់ពួយចាប់អស់ហ្នឹងយូរឆ្នាំចាយូរចាយូររហូតដល់សម្ដេចដុកស្ដេចមុនសម្ដេចស្ដេច2ឆ្នាំចាមុនសម្ដេចស្ដេច2ឆ្នាំខ្ញុំបានដូរមុខលបទៅលក់កាទៀវកាហ្វេចានៅវត្តបោចាទៅលក់ហ្នឹងដល់ទៅលក់អញ្ចឹងលក់យូរទៅគេអ្នកធំអ្នកតូចគេចេះទៅញ៉ាំអីចឹងចាដល់ពេលអញ្ចឹងដល់ពេលសម្ដេចដុកស្ដេចមកសៀមរាបនេះយកលខោនមកដែរខ្ញុំក៏ថ្ងៃហ្នឹងអ្នកជួបជួបអ្នកគ្រូធានអ្នកគ្រូធានមកទៅកូនឯងទៅមួយម៉ែក៏ខ្ញុំទៅមួយគាត់ដល់ទៅមួយគាត់ទៅស្លៀកពាក់ក៏ខ្ញុំជួយស្លៀកពាក់ឲ្យពួកលខោនណាចាចាជួយទៅស្រាប់លោកហ្នឹងគាត់នៅជាមួយចង្វាយខែគាត់ធ្លាប់ទៅញ៉ាំកាទៀងភេមួយខ្ញុំនៅកន្លែងខ្ញុំណាដល់ពេលគាត់ឃើញណាហ៎មិនបាននាងអីមកនឹងដែរបានអ្នកគ្រូធានគាត់ថាវាកូនសិស្សចាស់ថាមានវាជាតួឯកមួយទៅប៉ិនវាអត់ទៅពេញវិញវានៅសៀមរាបគាត់ប្រាប់គេអញ្ចឹងទៅគាត់ចាប់អារម្មណ៍ដល់ទៅពេលស្អែកមកខ្ញុំមកលក់ទៀតគាត់មកថាបើចេះសិល្បៈអញ្ចឹងហេតុអីនៅលក់មិនធ្វើសិល្បៈហើយថាទៅកន្លែងសិល្បៈខ្ញុំថាខ្ញុំអត់ទៅទេខ្ញុំឃើញតានឹងគាត់ជេរគាត់អីអញ្ចឹងខ្ញុំអត់ចេះខ្ញុំរស់នៅអត់បានទេខ្ញុំនិយាយអញ្ចឹងខ្ញុំសុខចិត្តមកវេទនាអញ្ចឹងបានគាត់ថាអញ្ចឹងខ្ញុំទៅប្រាប់ច្បាយខេតអ្នកឯងធ្វើទៅចាមិនណែឲ្យគាត់ជួយ
បាំងខ្ញុំថាគាត់ជូនខ្ញុំទៅជួបច្បាយខែឈ្មោះស្អីទេខ្ញុំភ្លេចទៀតហើយចាដល់ពេលអញ្ចឹងទៅគាត់ថាអ្នកឯងធ្វើចាំគាត់ឲ្យលុយឲ្យលុយនឹងចាឆ្នាំមុនម្លែងតែសម្ដេចហ្នឹងចាចាពេលសម្ដេចហ្នឹងគេនាំខ្ញុំទៅជួបដល់អញ្ចឹងទៅគេថាឲ្យលុយខ្ញុំដើម្បីឲ្យមកបើកប្រហាត់ក្មេងខ្ញុំថាខ្ញុំអត់តន់ហ៊ានយកលុយទេខ្លាចប្រហាត់ក្មេងអត់កើតខ្ញុំនិយាយអញ្ចឹងណាគេថាអញ្ចឹងធ្វើមិនថាអត់អីទេចាំខ្ញុំប្រហាត់ក្មេងខ្ញុំដើរសួរអ្នកណាដែលគេចង់ខ្ញុំប្រហាត់ដល់ពេលហើយខ្ញុំមកប្រហាត់រយៈពេលបានមួយឆ្នាំមើលទៅឃើញកើតអីចាពេលព្រឹកខ្ញុំលក់ថ្ងៃខ្ញុំមើលតុកអីចេញក្រៅក្រៅកណាត់កស៊ូចាហាត់ល្ងាចខ្ញុំឈប់លក់ហើយប្រហាត់ក្មេងចាហើយប្រហាត់នោះឃើញតាំងពីជំនាន់ស៊ីនឹងមកនឹងឯងចាប្រហាត់គេរយៈពេល2ឆ្នាំហើយក្មេងនោះមកពីណាអ្នកវាចេះតែហៅគ្នាមកចានៅចិត្តនឹងដែលគេស្រឡាញ់គេចេះតែហៅចាហៅគ្នាមកមហាប្រៀនដល់ទៅណែខ្ញុំប្រហាត់ទៅកើតប្រហាត់ទាំងអស់និយាយរួមចាប្រជាប្រិយក៏ប្រហាត់ខ្ញុំចេះដែរនោះណាចាបុរាណក៏ប្រហាត់ធ្វើម៉េចឲ្យបានចេញអាចចេញបានរួមបានដល់ទៅខ្ញុំទៅប្រាប់គេទៅគេថាច្បាយខែគេថាអត់តន់ដឹងថាគេអត់ចន់ជួយយើងទេគេថាព្រោះគេបោះឆ្នោតមិនដឹងគេជាប់ពីធ្លាក់ដល់អញ្ចឹងអស់សង្ឃឹមគេដល់អញ្ចឹងទៅក្មេងវាក៏មិនដឹងធ្វើម៉េចបានលុយឯណានឹងបានប្រចាញ់ឲ្យគេរួមចាដល់អញ្ចឹងខ្ញុំជាប្រវេសប្រវាសទៅបាន1000ដុល្លារក៏នោះ1000ទៅទិញអីតួអប្សរាមួយ700ដុល្លារចាកាលជំនាន់នោះ700ដុល្លារអប្សរាម្នាក់ទៅខ្ញុំនឹកឃើញថាមិនដាច់ចិត្តទិញអាមួយមុខនឹងមួយហ្នឹងឲ្យដឹងថាតួអង្គត្រឹមត្រូវរបស់អប្សរាចាតែកូនណែដឹងធ្វើម៉េចចុះបានស្អីនឹងទិញកៅប្រជាប្រិយនឹងទិញស្អីទៀតចាំធ្វើម៉េចខ្ញុំក៏ទៅប្រមូលបុណ្យធំហ្នឹងចាឲ្យជួយឲ្យគេជួយទៅអញ្ចឹងអាណិតក្មេងទៅចុះតែគឺគេម្នាក់1000 4នាក់ក្រុមហ៊ុនហ្នឹង4នាក់ចាយកមកដល់ទិញអវ៉ាន់ចាឆ្នាំ93ខ្ញុំបានចេញរួមចេញរួមក្មេងនោះអត់តន់ចេះរួមទៀតមេកាឡាមានអីវាអត់តន់ទៅរួចទេខ្ញុំចេញចាហើយកូននៅប្រហែល2 3ខែរួមអត់ទេណែស្អីមេកាឡាចូលមិនដោះឲ្យវាមុំសិនហើយចេញអប្សរាទៀតចាគ្នាអត់តន់ចាតស៊ូណាស់ចាហើយគេណែដល់ពេលនេះគេសួរថាឯអ្នកឯងចាញ់ចូលថាក្មេងអត់តន់ចេះគេអូគេទទួលស្គាល់ណាចាគេទទួលស្គាល់យើងណាចាដល់ពេលរួមទៅឲ្យកូនមុំហើយឲ្យគេពាក់ស្បៃមកវិញចាញ់រួមអប្សរាទៀតចារហូតបានខែជា5ឆ្នាំបានខ្ញុំឈប់ចាញ់រួមហើយក្មេងវាចាញ់បានណាចាប្រហាត់វាទាំងយប់ទាំងថ្ងៃណបងចាប្រហាត់ហាត់គេនោះចាអញ្ចឹងមិនថាខំតដេតដដើម្បីបានផ្ទះចាបានសំိုင်းអញ្ចឹងមិនថាជីវិតមិនមែនសញ្ញេយកលុយទេគឺជីវិតញើសឈាមដែលបានលុយងំបានមកជីសំសំដើម្បីទិញដីកន្លែងហ្នឹងដល់ពេលលោកថាលោកយកគេលោកពិចិត្តគាត់ខ្ញុំមិនដឹងនិយាយថាម៉េចហើយខ្ញុំក៏មិនថាយើងមិនមែនថាអ្នកស្រុកលើដែលថាមិនដឹងស្អីណាគឺអត់មែនទេកូនមានពូជមានបងចាខ្ញុំដឹងថាខុសត្រូវក៏តែគ្រាន់ថាគេសួរថាហេតុអីមកអ្នកឯងយកដីលោកបានខ្ញុំថាខ្ញុំអត់ដឹងខ្ញុំទិញគេទេចាខ្ញុំនិយាយអញ្ចឹងឥឡូវអស់លោកទៀមទាដីលោកចោះដីខ្ញុំគេខ្ញុំ
អ្នកណាទីឲ្យខ្ញុំខ្ញុំនិយាយប៉ុណ្ណឹងអ្នកណាដោះស្រាយឲ្យខ្ញុំដែលខ្ញុំជាអ្នករងគ្រោះចាចូលប៉ុលពតមកអត់ដឹងណានៃទេតែផ្ទះខ្ញុំខ្ញុំទៅខ្ញុំចង់ចូលតែក្រែងលោកនៅសាររូបថតអីទាំងទុតគេមិនឲ្យចូលថាអត់ទេចាគេច្រានធូងមែនគេមិនឲ្យចូលចាផ្ទះខ្ញុំណែនៅចកាមូនជាប់ចកាមូនអីចាព្រោះឪពុកក្មេកខ្ញុំគាត់រត់តកោទឹកពីសង្គមលើគាត់គាត់ធានធំនៅចាំលោកឲ្យគាត់មានមុខមានមាត់ចាចាខ្ញុំធ្វើការនៅអង្គការចាយចាឥឡូវអត់បានប្រហាត់ក្មេងទេព្រោះជីនៅក្នុងខ្លួនវាយ៉ាប់លោកឲ្យទៅខាងអង្គការទៅខ្ញុំអាចទៅជួយគេបន្តិចបន្តិចបានកាលមុនខ្ញុំប្រហាត់ក្មេងទាំងយប់ទាំងថ្ងៃខ្ញុំអត់គិតទេចាដល់ឥឡូវវាឈឺផងចាឥឡូវបានទៅប្រហាត់គេតិចតួយឲ្យទៅជួនណាថ្ងៃណាខ្ញុំទៅអង្គុយគាត់ណាប្រាប់ពជាគេទៅថានេះខុសនេះខុសចេះចោះចាគឺគេអត់ថាអីឲ្យទេចាឲ្យតែខ្ញុំបានទៅឥឡូវហ្នឹងណែខ្ញុំនឹកឃើញថាខ្ញុំបានជួយក្មេងដែរចាអត់បាត់ទេចាអត់បាត់ទេក្បាច់ចាព្រោះខ្ញុំថាខ្ញុំស្ដាយស្ដាយណាស់ខ្ញុំអត់ចង់កប់ចោលដូចចេះបន្តិចទួយទៅបញ្យលប្រាប់វាបន្តិចឲ្យច្បាស់ចាពីប្រហាក់ពីឆ្វេងទៅស្ដាំអីប្រាប់គេច្បាស់លាស់ចាអត់អត់នេះអត់អត់លាក់អត់លៀមទេមានប្រមាណបច្ចេកទាំងអស់ហើយចាព្រោះចេះតែទៅមុខចាព្រោះខ្ញុំមានជំងឺផងចាឈឺសន្លាក់ដៃលាក់ជើងហ្នឹងចាចាណែខ្ញុំមានកូនស្រី4និយាយរួមទៅកូនអត់ដែរបានប្រហាត់វាទេប្រហាត់តែកូនគេប៉ុន្តែគ្នាចេះធ្វើតាមក្រោយឥឡូវហ្នឹងដល់វាធំធំវាចាស់ចេះតែឥឡូវគេទៅអង្គការណាគេឲ្យលុយអកគេទៅប្រហាត់បង្រៀនហើយចាបាន2ចាមួយទៀតនៅទូគ្នានៅអាយុ16ឆ្នាំអាចប៉ុន្តែកូនខ្ញុំចេះទាំងអស់បើកភ្នែកមកឃើញម្ដាយហាត់ហើយចាជួនណាខ្ញុំទៅងន់ក៏ប្រហាត់ដែរចាប្រហាត់ដែរចាចេះតែនឹកឃើញអាគ្នាខំមកពីឆ្ងាយចាអាណិតណាស់អ្នកបងអាណិតនេះមកទៅជួនណាគ្នាដើរឆ្ងាយនេះមិនចិត្តទៅដើរចាចង់និយាយរួមស៊ីហ្នឹងក៏អញ្ចឹងដែរផ្ទះឆ្ងាយណាស់ដើរមកគ្នា3 4អ្នកមកជួនណាអត់មានបិជើងអីចឹងចាមកប្រហាត់ទៅឯកូនក្មេងហ្នឹងមកពីណាមកចាប់គ្រប់កន្លែងអ្នកបងចាគ្រប់កន្លែងជួនណានៅអង្គរក៏មានដែរគេដឹងថាយើងមានហាត់អីចឹងអត់យកលុយអត់អីចឹងគេមកចាខ្ញុំសប្បាយចិត្តណាស់កាលនោះប្រហាត់ហើយរកតាលុយទិញទឹកកឡុកញ៉ាំបានផងកោស្កល់តែញ៉ាំយកកម្លាំងចាខ្ញុំខំណាស់ចានឹកឃើញយើងមិនមែនប្រហាត់ណែកូនបរទេសណាកូនខ្មែរឲ្យវាចេះទៅចាគ្នាមិនដឹងថាសិល្បៈនឹងមិនផងនឹងមិនដឹងថាស្អីចាម្លោះហើយខ្ញុំត្រូវតែប្រាំចាពីអានេះសិល្បៈខ្មែរអានេះមានអានេះអានេះប្រជាប្រិយមានអានេះចាប្រាប់គេយល់ឥឡូវគេដឹងចេះច្រើនចាឥឡូវនោះមើលចាំមុនការជំនន់សម្ដេចលោកមានបានឲ្យពេញវាលចឹងទេចាលោកដឹងអានៅកន្លែងលោកក្បាច់នឹងហើយអ្នកណាចង់ទៅរំអីជាងផ្សេងលោកអត់ឲ្យទេមិនឃើញចឹងល្អដែរ